بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. អពតិកថ្ងៃនេះយើងបន្តការអានសិភៅមូលដ្ឋានគ្រឹះនៃគោលជំនឿរបស់យើងតទៅទៀតគឺយើងនៅត្រង់ចំណុចនិយាយអំពីប្រកាសជ្រេចត្រង់ចំណុចនិយាយអំពីប្រកាសជ្រេចអញ្ចឹងការពីម្សិលមិញយើងបានរៀនអំពីនិយមន័យដូចដែលទៅហៅថាជាប្រកាសជ្រេចហើយនិងប្រភេទនៃប្រកាសជ្រេចអញ្ចឹងថ្ងៃនេះយើងនឹងលើកយកបណ្ដាភ័ស្តុតាងមួយចំនួន ដែលបញ្ជាក់អំពីកំហុសឆ្គងនិងភាពគ្រោះថ្នាក់នៃការធ្វើជារិច្ចបានន័យថាយើងនឹងសិក្សាអំពីគ្រោះថ្នាក់នៃប្រការជារិច្ចហើយថាវាជាប្រការដែលហារ៉ាមជាប្រការដែលទុសាប្រការគឺជាអំពើបាបដែលធំមានអត្ថបទនៃគម្ពីរកូរ៉ាននិងសុន្នាហ៍ជាច្រើនដែលជាភ័ស្តុតាងបញ្ជាក់នៅរឿងនេះ ហើយមានច្រើនទម្រង់ក្នុងការបញ្ជាក់ពីកំហុសឆ្គងនិងភាពគ្រោះថ្នាក់នៃការធ្វើជារិច្ចនិងបានប្រាប់អំពីផលអាក្រក់ដែលអ្នកធ្វើជារិច្ចត្រូវទទួលបានក្នុងលោកីយ៍នេះនិងនៅក្នុងថ្ងៃបរលោកនៅថ្ងៃកិយាមាត់ទី1ទម្រង់ទី1គឺអល់ឡោះជាម្ចាស់បានបញ្ជាក់ថាវាជាបាបកម្មដែលមិនត្រូវបានលើកលែងទោសឲ្យទេលុះត្រាតែបានតោបាត់មុននឹងយើងស្លាប់លាចាកលោកនេះទៅ អល់ឡោះជាម្ចាស់បានមានបន្ទូលថាអ៊ីនណាឡោះឡាយ៉ាហ្វីរូអៃយុសរកាបីហ៊ីវ៉ាយ៉ាហ្វីរូម៉ាឌូណាដាលីកាលីមៃយ៉ាសាសូរ៉ាតុននីសាអាយ៉ាទី48មានន័យថាពិតប្រាកដណាស់អល់ឡោះជាម្ចាស់មិនអភ័យទោសឡើយដល់អ្នកដែលធ្វើជារិច្ចចំពោះទ្រង់តែទ្រង់នឹងអភ័យទោសឲ្យចំពោះបាបកម្មទាំងឡាយផ្សេងពីនោះសម្រាប់អ្នកដែលទ្រង់មានចេតនាចង់បានន័យថា អល់ឡោះជាប្រសិនបើនរណាម្នាក់ដែលបានធ្វើប្រការជារិច្ចហើយហើយគាត់មិនបានតោបាត់លះបង់អ្វីដែលគាត់បានធ្វើនោះទេហើយគាត់បានស្លាប់ទៅដោយជាប់ប្រការជារិច្ចទៅនៅក្នុងខ្លួនរបស់គាត់ពិតប្រាកដណាស់អល់ឡោះជាម្ចាស់នឹងដាក់ចូលក្នុងនរកជាអមតៈនិងមិនមានឱកាសអាចចេញពីនរកបានឡើយហើយទ្រង់នឹងមិនអភ័យទោសឲ្យបុគ្គលនោះឡើយផ្ទុយទៅវិញ បាបកម្មផ្សេងក្រៅពីជារិច្ចទោះបាបកម្មនោះធំយ៉ាងណាក៏ដោយគឺហើយយើងមិនបានតោបាត់មុននឹងស្លាប់ទៅទេយើងនៅមានឱកាសអាចនឹងទទួលបានការលើកលែងអំពីអល់ឡោះជាម្ចាស់ហើយទោះជាបាបកម្មធំយ៉ាងណាក៏ដោយនៅតែមានឱកាសអាចចេញពីឋានរកនឹងចូលទៅឋានសួគ៌វិញបានលើកលែងតែប្រការជារិច្ចដែលឡែកប្រការជារិច្ចមួយនេះគឺមិនមានឱកាសឡើយ ទម្រង់ទី2ដែលអល់ឡោះបានបញ្ជាក់ប្រាប់ក្នុងគម្ពីរអាកូរ៉ានតេតទៅនឹងប្រការជារិច្ចនេះគឺអល់ឡោះបានបញ្ជាក់ថាជារិច្ចគឺជាបាត់ល្មើសមួយដ៏ធំបំផុតបានន័យថាមិនមានបាបកម្មណាដែលធំជាងបាបកម្មជារិច្ចទេមិនមានអំពើអាក្រក់ណាដែលអាក្រក់ជាងប្រការជារិច្ចនោះទេមិនមានបាត់ល្មើសណាដែលធំឬក៏ធ្ងន់ជាងបាត់ល្មើសនៃប្រការជារិច្ចនោះទេនៅក្នុងសាសនាអ៊ីស្លាមរបស់យើង អល់ឡោះជាម្ចាស់បានមានបន្ទូលថាអ៊ីនណាស្យូរកាឡូវលមុនអាវីមសូរ៉ាលូកាម៉ានអាយ៉ាទី13មានន័យថាពិតប្រាកដណាស់អំពើជារិច្ចគឺជាបាបកម្មដ៏ធំបំផុតជារិច្ចគឺជាបាបកម្មដ៏ធំបំផុតដូច្នេះយើងត្រូវតែប្រុងប្រយ័ត្នយើងត្រូវតែខ្លាចមែនទែនអញ្ចឹងដើម្បីយើងជៀសវាងបានគឺមានតែខិតខំសិក្សាបន្ថែមតកតងនឹងប្រការជារិច្ចសង្ឃឹមថាយើងនឹងអាចជៀសផុតសង្ឃឹមថាយើងនឹង អាចជាផុតភតាំងទី3 អល់ឡោះជាម្ចាស់បានបញ្ជាក់ថាអំពើជារិច្ចវាបំផ្លាញអំពើបុណ្យកុសលរបស់យើងទាំងអស់បានន័យថារាល់អំពើល្អដែលយើងបានសាងទាំងអស់បានមានទោះបីអំពើល្អនោះធំល្អយ៉ាងណាក៏ដោយប៉ុន្តែប្រសិនបើយើងប៉ះពាល់លើប្រការជារិច្ចហើយ អំពើល្អអំពើកុសលរបស់យើងនោះនឹងត្រូវរលាយទាំងអស់បានន័យថាមិនត្រូវបានទទួលបានផលតបស្នងនៅថ្ងៃកិយាមាត់នោះទេអល់ឡោះជាម្ចាស់បានមានបន្ទូលថាវ៉ាឡាកតអូហៃយ៉ាអ៊ីឡៃកាវ៉ាអ៊ីឡាល់លាឌីណាមីនកាបលីកាឡាអ៊ីនអាស្រកតា
ليحبطن عملك ولتكونن من الخاسرين سورة الزمر آيات 65 មានន័យថាពិតប្រាកដណាស់គេបានផ្ដល់វាហីឲ្យអ្នកឲ្យមូហាម៉ាត់នឹងឲ្យបណ្ដាអ្នកមុនអ្នកបាទនេះបណ្ដារសូលមុនថាប្រសិនបើអ្នកធ្វើអំពើឈិរិកអំពើល្អរបស់អ្នកទាំងអស់នឹងទៅរលីសាបសូន្យហើយអ្នកនឹងស្ថិតក្នុងចំណោមអ្នកដែលខាតបង់ជាមិនខានបាទន័យថាប្រសិនបើយើងធ្វើអំពើល្អច្រើនយ៉ាងណាក៏ដោយបើហើយយើងបានធ្វើអំពើឬក៏ប្រការឈិរិកតែបន្តិច វាប្រកាសជ្រេកមួយនេះនឹងធ្វើឲ្យខូចនឹងធ្វើឲ្យរលាយផលបុណ្យរបស់យើងទាំងអស់ដែលយើងបានធ្វើកន្លងមកផតាំងទី4អល់ឡោះជាម្ចាស់បានបញ្ជាក់ថាអំពើជ្រេកគឺអំពើជ្រេកនេះជាការធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់អល់ឡោះជាម្ចាស់ដែលអល់ឡោះជាម្ចាស់នៃពិភពទាំងឡាយនិងជាការលើកតម្លៃអ្នកផ្សេងឲ្យស្មើ នឹងអល់ឡោះបានន័យថានៅពេលដែលយើងធ្វើប្រកាសជ្រេកយើងកំពុងតែទម្លាក់អល់ឡោះជាម្ចាស់ឲ្យស្មើទៅនឹងអ្នកដែលទ្រង់បានបង្កើតដែលជាមក្លោកដែលជាអ្នកដែលតុនខ្សោយដែលមិនមានលទ្ធភាពមិនមានសមត្ថភាពគ្រប់គ្រាន់ដើម្បីបង្កើតសម្បីតែចំណុចអ្វីមួយសម្បីតែខ្លួនគេផ្ទាល់ក៏គេមិនអាចគ្រប់គ្រងខ្លួនគេបានដែរហើយនៅពេលដែលយើងធ្វើប្រកាសជ្រេកបានន័យថាយើងកំពុងតែទាញទម្លាក់ ធ្វើឲ្យប៉ះពាល់កិត្តិយសរបស់អល់ឡោះជាម្ចាស់ហើយមកស្មើជាមួយនឹងអ្នកដែលទ្រង់អ្នកដែលទន់ខ្សោយអ្នកដែលត្រូវបានអល់ឡោះជាម្ចាស់បង្កើតហើយកំពុងតែលើកអ្នកផ្សេងឲ្យស្មើទៅជាមួយនឹងអល់ឡោះជាម្ចាស់អល់ឡោះជាម្ចាស់បានមានបន្ទូលថាកលូវហុំហ្វីហាយខ្ទាស៊ីមូនតឡោហ៊ីអ៊ីនគុណណាលាហ្វីដុលាលិមមូប៊ីនអ៊ីធនូសាវីគុំប៊ីរ៉ាប់បិលអាឡាមីនសូរ៉ាទុស-ស៊ូអារ៉ា អាយ៉ាទី96 97នឹង 98មានន័យថាពួកគេបាននិយាយគ្នាក្នុងខណៈដែលពួកគេកំពុងស្ថិតនៅក្នុងនរកដោយប្រកែកគ្នាថាបានន័យថាពេលនោះនៅក្នុងថ្ងៃកិយាម៉ាត់នោះពេលដែលនៅក្នុងនរកនឹងពួកគេជជែកគ្នាប្រកែកគ្នាបន្ទោសគ្នាថាយើងសូមស្បត់ជាមួយនឹងអល់ឡោះជាម្ចាស់ចោះថាពួកយើងពិតជាបានស្ថិតក្នុងសភាពវង្វេងយ៉ាងច្បាស់នៅពេលដែលពួកយើងបានឲ្យតម្លៃ ពួកអ្នកស្មើនឹងម្ចាស់នៃពិភពទាំងឡាយបានន័យថាអ្នកដែលពួកគេលើកឲ្យស្មើទៅជាមួយនឹងអល់ឡោះជាម្ចាស់កំពុងតែបន្ទោសគ្នាថាអញមិនណាមិនគួរណាដែលលើកឯងឲ្យស្មើទៅជាមួយនឹងអល់ឡោះជាម្ចាស់ហើយទម្លាក់អល់ឡោះជាម្ចាស់មកស្មើជាមួយនឹងពួកឯងឡើយនេះមូលហេតុនេះហើយដែលនាំឲ្យយើងធ្លាក់ចូលនៅក្នុងនរកនៅក្នុងថ្ងៃនេះផតាំងទី5អល់ឡោះជាម្ចាស់បានបញ្ជាក់ថាបុគ្គលណាដែលបានស្លាប់ ក្នុងសភាពជាអ្នកធ្វើនៅប្រការជ្រេកនេះនឹងត្រូវស្ថិតនៅជាអមតៈនៅក្នុងនរកអវិជ័យអល់ឡោះជាម្ចាស់បានមានបន្ទូលថាអិននហ៊ូមៃយុស្រិកបិលឡាហ៊ីហ្វកតហរមអល់ឡោះអាឡៃហិលជន្នាវម៉ាវ៉ាហ៊ុននារវម៉ាលិលណលីមីនមិនអានសារសូរ៉ាទុលម៉ាអ៊ីដាអាយ៉ាទី72មានន័យថាពិតប្រាកដណាស់ជនណាបានធ្វើជ្រេកនឹងអល់ឡោះ អល់ឡោះដាក់បំរាមហាមឃាត់គេអំពីឋានសួគ៌បានន័យថាហារ៉ាមចូលឋានសួគ៌ហើយកន្លែងរបស់គេនោះគឺឋាននរកហើយគ្មានអ្នកជួយឡើយជនដែលបំពានច្បាប់បានន័យថានៅពេលដែលអល់ឡោះបានដាក់គេចូលឋាននរកហើយមិនមាននរណាម្នាក់អាចជួយគេបានឡើយមិននរណាម្នាក់អាចធានាខ្លួនគេឲ្យរួចផុតពីទុក្ខទោសនៅក្នុងថ្ងៃនោះបានឡើយហើយយើងនឹងមានភស្តុតាងជាច្រើនទៀត នៅក្នុងគម្ពីរអាល់កុរ៉ាននៅក្នុងនៅក្នុងសុននាហរបស់នប៊ីយើងសឡាយសឡាមបានបញ្ជាក់រឿងនេះប៉ុន្តែយើងសុំសង្ខេបឬក៏ដោយលើកយកផតាំងត្រឹមប៉ុណ្ណេះចុះចំណុចមួយទៀតដែលយើងចង់លើកយកមកពិភាក្សាគ្នាដែរនោះគឺមូលហេតុដែលនាំឲ្យកើតអំពើជ្រេកនៅក្នុងលោកីយ៍នេះមូលហេតុដែលនាំឲ្យកើតអំពើជ្រេកនៅក្នុងលោកីយ៍នេះ ហេតុដែលនាំឲ្យកើតប្រការជ្រេកឬក៏កើតនៅអំពើជ្រេកនៅក្នុងផែនដីនេះគឺដើមកំណើតនៃអំពើជ្រេកនឹងមូលហេតុដែលនាំឲ្យកើតនៅប្រការជ្រេកចំពោះកូនចៅអាដាមនោះគឺការនិយមជ្រុលទៅលើបុគ្គលដែលល្អល្អមានឧត្តមភាពខ្ពង់ខ្ពស់និងជាវីរជននៅពេលដែលគេលើកសរសើរគាត់ជ្រុលហួសដែនកំណត់ជ្រុលហួសដែនកំណត់បានន័យថាមូលហេតុចម្បង
ដែលនាំឲ្យមានប្រការជារិច្ចនៅក្នុងផែនដីនេះគឺដោយសារតែការនិយមជ្រុលការស្រឡាញ់ជ្រុលការលើកឋានៈសក្តិជ្រុលចំពោះបុគ្គលដែលល្អបុគ្គលដែលល្បីបុគ្គលដែលគួរយកធ្វើជាគំរូនៅពេលដែលយើងស្រឡាញ់គាត់ជ្រុលយើងនិយមគាត់ជ្រុលធ្វើឲ្យលើកពួកគាត់នោះទៅស្មើជាមួយនឹងអល់ឡោះ ជាម្ចាស់អល់ឡោះជាម្ចាស់បានមានបន្ទូលថាវកលូឡាតាតរុនអាលីហតាគុំវឡាតាតរុនវដ្ដូវឡាស៊ូវ៉ាវឡាយូសវយូកវណស្រវកតអដលវកតអដលលូកាធីរវឡាតាស៊ីឌីវ៉លីមីណាអ៊ីឡាដឡាឡាសូរ៉ានូហអាយ៉ាទី 23នឹង21ពួកអ្នកកំបោះបងចោលនៅព្រះរបស់ពួកអ្នកពួកអ្នកកំបោះបងចោលនៅព្រះអ្នកកំបោះបងចោលឲ្យសោះព្រះវត្តព្រះសួវ៉ាព្រះយ៉ាគូសព្រះយ៉ាអ៊ូបនិងព្រះណាស្រជាការពិតណាស់ពួកគេទាំងនោះបាននាំឲ្យគេវង្វេងជាច្រើនសូមទ្រង់មេត្តាកុំបន្ថែមឲ្យពួកអ្នកកុំបន្ថែមឲ្យពួកអ្នកដែលបំពេញច្បាប់ក្រៅពីភាពវង្វេងឲ្យសោះបានន័យថាសាច់រឿងនេះគឺសាច់រឿងរបស់នប៊ីនោះ នៅពេលដែលគាត់ដាក់វាក្រុមរបស់គាត់ឲ្យមានតោហេតទៅចំពោះអល់ឡោះជាម្ចាស់ឲ្យគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់តែមួយគត់ពួកគេបានផ្ដាំគ្នាបានអូសទាញគ្នាថាកំបោះបងចោលព្រះរបស់ពួកឯងឲ្យសោះព្រះដែលយើងរៀបរាប់មិញហ្នឹងមានវត្តមានសួវៈមានយ៉ាគូសយ៉ាអូកនិងនាស្រដែលអ្នកដែលគឺជាអ្នកដែលល្បីកាដែលគាត់នៅរស់កាដែលគាត់នៅរស់ ទីទាំងនេះគឺជាឈ្មោះរបស់វីរៈបុរសនៃពលរដ្ឋរបស់នប៊ីនោះបានន័យថាអ្នកទាំង 5 អ្នកនឹងដើមឡើយគឺជាវីរៈបុរសគឺជាអ្នកដែលមានវីរៈភាពខ្ពស់នៅក្នុងសម័យកាលនប៊ីនោះនៅពេលពួកគាត់បានស្លាប់លាចាកលោកនេះទៅអ្នកដែលនៅរស់បានសាងរូបសំណាករបស់ពួកគាត់ដោយបានដាក់ឈ្មោះទៅតាមរូបរបស់ពួកគាត់ក្នុងគោលបំណងលើកតម្កើង នឹងរំលឹកដល់វីរភាពរបស់ពួកគាត់បានឲ្យដើមឡើយគឺគ្រាន់តែជាការរំលឹកគុណដល់ពួកគាត់ទេប្រើកសាងរូបសំណាកតំណាងឲ្យពួកគាត់ដើម្បីជាការរំលឹកដល់គុណរបស់ពួកគាត់រំលឹកនៅវីរភាពរបស់ពួកគាត់ដល់ពេលក្រោយមកក៏បានកែប្រែការរំលឹកនេះទៅជាការគោរពសក្ការៈបានន័យថាអ្នកចំនួនក្រោយមកគាត់មិនបានដឹងពីគោលបំណងច្បាស់ឬបើទោះជាគាត់ដឹងក៏ដោយក៏នៅតែមានការបំពេញច្បាប់ដោយការទៅសែនទៅព្រេនទៅ ទៅសុំទៅបួងសួងពីរូបសំណាកទាំងនោះដោយគិតថាពួកគាត់អាចជួយពួកគេបានជាការបញ្ជាក់បន្ថែមលើបញ្ហានេះមានរបាយការណ៍មួយនាំមកតាមរយៈអ៊ីប្នុអាប់បាសដែលគាត់បានបញ្ជាក់ថារូបបដិមាដែលគេគោរពក្នុងចំនួននៃប្រជាជាតិនោះបានคล้ายទៅជារូបបដិមាដែលគេគោរពសក្ការៈរបស់ប្រជាជាតិអារ៉ាប់ នៅចំនួនក្រោយឯចំណែកវត្តគឺជារបស់ក្រុមកុលសម្ព័ន្ធកលបគឺជាក្របរបស់កុលសម្ព័ន្ធកលបនៅតំបន់ដៅម៉ាទុលជិនដលឯសួវ៉ាគឺជារបស់ក្រុមកុលសម្ព័ន្ធហ៊ូសៃលឯយ៉ាគូសជារបស់ក្រុមកុលសម្ព័ន្ធមូរ៉តបន្ទាប់មក ជារបស់កូនចៅតរកូលហ្គាទីហ្គាទីបន្ទាប់មកបានคล้ายទៅជារបស់កូនចៅតរកូលហ្គាទីនៅតំបន់ជូវនៅក្រុមសាបាអាយ៉ាអ៊ូជារបស់ក្រុមកុលសម្ព័ន្ធហាម៉ាដានឯចំណែកណាស្រជារបស់កុលសម្ព័ន្ធហិមយ៉ាត នៅត្រកូលសិលគីឡាទាំងអស់នេះជាឈ្មោះនៃក្រុមដែលជាមនុស្សល្អជាវីរៈបុរសរបស់ក្រុមណាប៊ីនោះនៅពេលពួកគេលាចាកលោកនេះសៃតនបានផ្ដល់វាហីឲ្យពួកនោះថាត្រូវធ្វើរូបសំណាករបស់ពួកគាត់ទាំងនោះហើយដាក់ក្នុងទីជំនុំរបស់ពួកគេហើយដាក់ឈ្មោះទៅតាមរូបរបស់ពួកគាត់ពួកគេក៏បានធ្វើតាមបានន័យថាអ្នកចំនួនក្រោយ ដែលអ្នកទាំង 5 ហ្នឹងបន្ទាប់ពីគាត់លាចាកលោកទៅអ្នកចំនួនក្រោយក៏បានមានគំនិត
tam ca ô tiên rồi bà chạy to nắng miền cùng đất xong chia rụp sầm na đậm bay chia ca rầm lấp côn rồi bà phụ quạt tai pe nút nơi mình toàn miền ca cướp sạc cả rạn lại thì bạn ấy nơi chùm non đào ấm nắng chùm non tìm muối nắng mình toàn miền ca cướp sạc cả rạn tới chùm púa bè chẳng pram nắng này lại thì lúc đó pe phụ nút bàn sập từ tiệt bạn ấy thà đó pe nẹt chùm non đậm bông nẹt chùm non tìm muối để bàn sang rụp sầm na nắng bàn sập tới hai chùm này đấng có bàn tôn sao bắt bong mà đong mình tịnh mà đong mình tịnh hai nẹt chùm non cài nút có bàn non kia cướp sạc cả rạn tới chùm púa rup xong nạ tiếng nô chứng sức đầy rê ca này cứ rê ca đòi Imam Bukhari đòi rê ca đòi Imam Bukhari đã chỉ biết xong đây rồi bó Ibn Abbas radiyallahu anhuma Imam Ibn Jarir At-Tabari ban nom rộp ai ca nơi khnong kỳ tạp tập siêu rộp quạt ông Pi Muhammad bin Qais khnong ca bần dôl at-tanay nây ayat Qur'an này tha chứng khnong ca bần dôl at-tanay nây cung Pi Qur'an nâng وقالوا لا تذرن آلهتكم على أي قال كانوا قوما صالحين من بني آدم وكان لهم أتباع يقتدون بهم فلما ماتوا قال أصحابهم الذين كانوا يقتدون بهم لو صورناهم كان أشوق لنا إلى العبادة إذا ذكرناهم فصوروهم فلما ماتوا وجاء آخرون دب إليهم إبليس فقال إنما كانوا يعبدونهم và bị hiểm như câu nào mà tar và bà du hùng ní cứ chỉ nói này đại dương chụp mà bị tập siết imam tao bari miền này thà bộ quạt đèn nô chỉ cầm này vì đại chôn nong cầm bờ chi chiết này con trai adam bộ kế miền này cầm tro miền này sờ lan nâng dục chỉ cầm ru tam chân cầm ru việt phiền hoặc bộ quạt nơi pe bộ quạt ban li trả lộ này tới này cầm tro đèn nô ban này dễ thà Phật bao dương sang rụp xâm nạ bụ quát tục mơl nâng phơ ao dương căn tại bằng can ca thua ai bà đắt khẳng làng bằng phơ ai bà đắt tới chùm bố Allah chìm chà bụ kê có bàn sang rụp chẳng nụ nơi bê bụ chẳng nụ bàn sạp từ tiết bàn nẹ chùm non tì mùi đại bàn sang rụp xâm nạ nâng hai nơi sau tài nẹ chùm non kraoi Iblis bàn mọc sập xìu bụ kê thá tam bất nẹ chùm non môn bụ kê cổ rụp xà rạ chùm bố rụp xâm nạ tiếng ổn hai đời xa rụp bộ kê này đá đại ban từ tu đại ban từ tu được liền bộ kê tiếng nốt có chập đám của rụp sạc rã trong bộ rụp xâm nại tiếng nốt từ ban này ta say tón việc ban mọc bằng khâu cho đôi có bẩn lòng đòi nhẹ chùm non cái đôi thá cô bẩm non đại nhẹ chùm non môn đại đôn ta đó bảo bộ này anh co sang rụp xâm nại nít cứ đồng bay chia ca của rụp sạc rã hai ban trong ban xong tục liền cứ xong bị rụp xâm nại luôn trong ban ở vây mối cứ tan tại sống vì rụp xâm nạn tiếng nô hai nẹ chùm non cái đó có bàn thơ tam dụ bò rồi bỏ Iblis có bàn thơ tam dụ bò rồi bỏ Iblis bộ kê tiếng ní bàn thơ nơi cầm học thông pì nơi không xảy đường ní bàn trẻ thá bộ kê bàn thơ cầm học đọc thông pì nẹ nhí dương nhí bì nẹ chùm non môn nẹ đài co sang rụp xâm nạn tì mối cứ bộ kê ạ tì cặp trong cần lại phân nô rồi bỏ bộ kê bàn này thá bọn tôi bị sang sòng hơi ấy nâng cứ bộ kê tay tại tới phơ ấy bà đặt nơi cái lái nâng những ai như vậy tha tới tăng sa mạt thị từ phơ ấy bà đặt đầm bay mình đầm bay chết luôn tới chùm búa Allah chìm chả tí pí cứ bộ kê bàn sang rụp sòng nạ bộ kê hai đặt trong rồng chùm nùng ban này tha bộ kê bàn sang rụp sòng nạ hai dục tự đặt nơi trong rồng chùm nùng tự đặt nơi cần lái đại chỉ tì sạc rạ đầm bay chỉ cà rụm lực đại đam lái cứ mình toàn khai tới chỉ cà cướp sạc rạ tới chụp quần đẹp xinh tế hà bàn tay bàn tọp pin ôm mạo bàn tọp pin bộ kệ bàn sạp hoa tới rương từng pin ấy có bàn khai tới chỉ cà thưa ai bà đặt bàn khai tới chỉ cà thôi bà đặt hai đôi chân hai từ bàn được trong bắp này sơn sơn lắm mình ăn này nhạt ở dương co sang rụm sầm nạ rồi cò vậy xinh nô tệ tu chỉ không cô bầm nón ở vậy cò đòi tu chỉ không cô bầm nón អ្វីក៏ដោយដែលដូច្នេះហើយដែលនាំឲ្យកើតមានអំពើជ្រិចក្នុងប្រវត្តិសាស្ត្រមនុស្សលោកជាលើកដំបូងចឹងមូលហេតុដំបូងនោះគឺដោយសារតែការកសាងរូបសំណាកដោយសារតែការនិយមជ្រុលការស្រឡាញ់ជ្រុលទៅចំពោះបុគ្គលរហូតដល់លើកពួកគេនោះហោះពីកម្រិតដែលពួកគេទទួលបានហើយបានคลายទៅជាការធ្វើអ៊ីបាដាតគ្រប់អ្នកផ្សេងក្រៅពីអល់ឡោះប្រការទាំងពីរនេះជាមូលហេតុធំបំផុតនាំទៅរោគប្រការជ្រិច
group tea online, nung group chum non tang off, banata, perka, the penny high, then nom a card lang no perka shirik, group online, high nung, group dump bond, group chum non tit, rahot mock, bantor, hot mock doll, chum non, journey. Chung niku chi potang mujum noon, tet tong nung perka shirik, high nung mul hat, then nom a card lang no perka shirik. Đồng bốn nơi lơ phản đầy này hãy bằng tỏ biến này dừng nâng bằng tỏ chúng mùi kênh tiết tệ tố nâng prop hết nơi ẩm bơ sử dịch Inshallah dừng nơi chụp kênh nơi sắp đạc rào tiết Hãy đó và sallallahu ala nabiyyina Muhammad wa ala alihi wa sahbihi ajma'in